បងសុំសុំសួរម្ដងនេះមួយទៀតនេះថាព្រះថាព្រះអង្គនេះមួយអង្គនេះឈ្មោះដែរមែនទេនេះ? បាទព្រះអង្គខាងលើនេះឈ្មោះព្រះកោនាគមនោពោធិសត្វបាទគឺព្រះនាងនារបស់ខ្មែរណាព្រោះព្រះអង្គជាស្រីទេសាសនាកោនាគមនោហើយនេះគឺជាព្រះនាងនាទេពីបាទបន្ទាប់មកព្រះនាងគ្រប់លក្ខនេះមិនទាន់បានត្រាស់ទេនៅក្នុងសាសនារបស់ខ្មែរពុទ្ធកោនាគមនោហ្នឹងគេយកស្ត្រីខ្មែរនៅពុំចារីចូលមកលុបបាទហើយគេបានចែកសាសនាហ្នឹងជា4ផ្នែកទី1គឺព្រះព្រហ្មរាជហ្នឹងបាទសម្រាប់ខាងផ្នែកអប់រំបុរសបាទឲ្យចេះវិជាកសាងប្រាសាទហ្នឹងហើយនៅក្នុងនោះមានរាជហោទាំង5បាទហើយនៅក្នុងដែរខ្មែរយើងគេបានឃើញព្រះអង្គបញ្ចូលសាសនាមួយទៀតគេហៅសាសនាព្រះបកានដែលគោរពព្រះគោនិងសត្វកង្កែបជាព្រះនឹងឯង ហើយចុះពនាងនេះត្រាស់នៅពេលណាគេអាច ពនាងនេះនេះចិត្តណាចិត្តណាចិត្តបានត្រាស់នៅក្នុងឆាឆាន់និយាយចំឆ្នាំហ្នឹងនៅក្នុងខែចម្រូតហ្នឹងយើងនឹងបានដឹង បាទមិនឆ្នាំហ្នឹងពី10ឆ្នាំទៀត បាទឬក៏ពី10ឆ្នាំមុនទៀតបានឃើញរូបចម្លាក់នេះមួយដែលខ្ញុំចង់បង្ហាញជូនអំពីការឈូករស់ពីការឈូករស់នេះចង់និយាយថាចម្លាក់បានឆ្លាក់អំពីរៀងរើផ្កាឈូកហ្នឹងទាំងដល់មកតែម្ដងហើយព្រះអង្គដែលគង់លើផ្កាឈូករស់ហ្នឹងគេសន្មតថាព្រះអង្គជាព្រះហើយចឹងព្រះហ្នឹងនៅក្នុងសិលាចារឹកបាននិយាយប្រាប់យើងថាព្រះអង្គមិនទាន់បានត្រាស់ទេនឹងត្រូវត្រាស់នៅពេលក្រោយហ្នឹងបាទព្រះនាមរបស់ព្រះអង្គថាព្រះនាងគ្រប់លក្ខអញ្ចឹងបានយើងតែងហៅព្រះអង្គថាព្រះម៉ែគ្រប់លក្ខព្រះម៉ែគ្រប់លក្ខនោះដល់សប្តាហ៍ថ្ងៃ ចុះអឺអន្តរទេវីមាន អន្តរទេវីអត់មានទេអត់មានពាក់ព័ន្ធទេណាពួកគាត់ចាំមើលពូនិយាយព្រោះព្រោះព្រោះគាត់មិនមែនជាព្រះទេអន្តរទេវីនេះហើយក៏គាត់មិនមែនកពស់ប៉ុណ្ណឹងដែរគាត់នឹងជាមនុស្សទឿនៅក្នុងប្រវត្តិសាស្ត្ររបស់ខ្មែរគេបានឆ្លាក់រឿងរ៉ាវរបស់គាត់សេទុំនៅក្នុងប្រាសាទបាគងហើយមិនបានគាត់ស្អាតមានរៀងរើអីអញ្ចឹងពាក់មកុដរាជអត់បានទេព្រោះអន្តរពាក់អត់បានទេអ្នកដែលពាក់មកុដរាជនឹងបានលុះត្រាតែគេហៅក្សត្រីរាជ ហើយចុះពនាងអន្តរទេវីក្រែងគាត់បានពាក់មកុដ អត់បានទេចាំមើលពូនិយាយប្រាប្រវត្តិស្ដេចរបស់ខ្មែរក្សត្រីហ្នឹងជាម្ចាស់ក្សត្រីអាហ្នឹងទី1ម្ចាស់ក្សត្រីមកក្សត្រីឧបឈូរាជហើយបានក្សត្រីសមន្តរាជហ្នឹងមាន3រូបហើយបានបន្ទាប់មកកំដែងក្សត្រីរាជហ្នឹងមាន7រូបហើយបានបន្តពីហ្នឹងទៅអន្តរក្សត្រីហ្នឹងមាន8រូបអញ្ចឹងគាត់នៅខាងក្រោមនោះខាងក្រោមថ្នាក់ទី3អញ្ចឹងគាត់អាចពាក់មកុដរាជបានទេពាក់មកុដបានតែ12រូបទេអញ្ចឹងអ្នកដែលសរសេរហ្នឹងក៏អត់ដឹងអំពីការគ្រប់គ្រងប្រទេសខ្មែរសម័យនោះតើគេធ្វើយ៉ាងម៉េចដែរហើយជ័យវរ្ម័នហ្នឹងគឺត្រូវបានអភិសេកជាមួយកំដែងក្សត្រីមិញហ្នឹងឯង7រូបមិញហ្នឹងហើយជ័យក្សត្រីហ្នឹងមិនមែនអាចទៅអភិសេកជាមួយអន្តរទេវីនឹងបានទេអន្តរហ្នឹងមិនអាចមកមកគ្រប់គ្រងប្រទេសខ្មែរបានទេព្រោះគាត់គាត់ ជាការសរសេរជាសភៅឲ្យកូនខ្មែររៀនហេតុអីក៏ខុសឆ្លាស់ពីក្នុង មានទំនាយគេមួយគេសរសេរថាដំរីខ្មាក់តម្រាក់ឈួតកូនទាំងពួលនគរពំវែងដែលស្គាល់ខុសត្រូវដល់ពេលកន្លែងហ្នឹងមានបរទេសក្បត់យើងហើយក៏បានលួចសរសេរបន្លំសាច់រឿងហ្នឹងឲ្យយើងពំវែងទៅតាមទំនាយហ្នឹងតិចទៀតឃើញឃើញរូបចម្លាក់គេបាទមានស្ត្រីមកព្រះអង្គហ្នឹងបានចេញមកព្រះនាងហ្នឹងហើយជាស្រីដែលត្រូវមានងារថាព្រះនាងគ្រប់លក្ខពេលដែលគេយកទ្រព្យសម្បត្តិចុងបញ្ចប់បង្អស់របស់ខ្មែរហ្នឹងទៅបាទព្រះនាងក៏ចេញមកពេលនោះនាងមានអំណាចទេពបាទនៅក្នុងខ្លួនរបស់ព្រះអង្គគេហៅទេពនុនរាជហ្នឹងបានអាចជប់សេកសោមួយឲ្យធ្វើជាសេនារបស់ព្រះអង្គហើយបានឲ្យគេអឺដាក់ចងតម្រានៅដែងសត្រាហ្នឹងនិយាយអំពីការបញ្ជាឲ្យប្រទេសទាំង4ហ្នឹងប្រគល់ប្រទេសមកឲ្យព្រះអង្គវិញបាទហើយស្ត្រីនោះមានកងជុំនៅនឹងសក់ហ្នឹងជាអាវុធពិសេសរបស់សាសនាខ្មែរគេហៅព្រះបាទកងជុំហ្នឹងមិនអនុញ្ញាតឲ្យបុរសចូលចិត្តទៅខ្លួនលោកបានទេបាទពេលចម្ងាយ10ម៉ែត្រពីខ្លួនលោកនឹងត្រូវចាញ់ច្រាបដួលទាំងអស់អញ្ចឹងពេលដែលព្រះអង្គចេញមកយើងបានស្គាល់ព្រះអង្គលុះត្រាតែព្រះអង្គមិនដោយខ្លួនលោកឲ្យយើងយកទៅណាទើបអាចយើងយកទៅបានអញ្ចឹងចង់និយាយថាបើព្រះអង្គលោកបៀមប្របាទកងជុំចូលក្នុងមាត់យើងយកលោកទៅធ្វើអីក៏បានដែរបាទឥឡូវយើង ក្នុងរយៈពេលប្រហែលឆ្នាំលោកចេញមក បាទទំនាយទាយថាឆ្នាំមួយម៉ែមកមែនឥឡូវយើង តែចូលឆ្នាំ មីថៃចាញ់ឯងមួយម៉ែទៅណាបាទហើយមួយម៉ែហ្នឹងក៏មកអញ្ចឹងទំនាយវាត្រូវដល់ហើយ មកសូត្រអីចាប់ពីនេះមើលសូត្រអីពុទ្ធនាយ ថាពុទ្ធនាយហ្នឹងសូត្រថាមមីមកមែនមួយម៉ែមែនតែនបាទស្រុកយើងក៏បានចប់បាទទំនាយកន្លែងហ្នឹងចង់និយាយទាយត្រូវខាងថៃចាញ់ឯងហើយយិនចិនយូណានក៏ចាញ់ឯងទើបព្រះអង្គចេញមកអញ្ចឹងថៃចាញ់ឯងក្នុងឆ្នាំមមីនេះអញ្ចឹងមមីនេះព្រះអង្គមកហើយបានជា ថៃនឹងចាញ់ឯងដល់មួយមែនលោកមកមែនតែនហើយត្រូវតែដូចគ្នាចឹងស្រីនេះគេបានដឹងថាព្រះអង្គលោកមកម្ដងរួចទៅហើយក្នុងឆ្នាំមមីតែយើងទាំងអស់គ្នាមិនដឹងថាមកគួងនៅតាណាទេដល់ឆ្នាំមួយមែនលោកមកមែនតែនមកយើងឃើញទាំងអស់គ្នាចឹងគេថាមមី មីមកមែនមែនហ្នឹងមែនតែដែលយើងស្គាល់បាទមកឃើញមែនតែអឺនេះគឺជាព្រះបាកានបាទព្រះបាកានហ្នឹងគឺយើងជាព្រះរបស់ខ្មែរដែលមានប្រភពកំណើតនៅលួងបាកានខេត្តពោធិ៍សាត់ព្រះបាកានមានព្រះភ័ក្ត្របែរទៅទិសខាងលិចសាសនារបស់ព្រះអង្គប្រកាន់យកព្រះគោហើយនិងសត្វកង្កែបជាព្រះរបស់ជាសាវករបស់ព្រះអង្គអញ្ចឹងពីដើមឡើយខ្មែរយើងគោរពគោគោរពកង្កែបហ្នឹងតាមរយៈសាវករបស់ព្រះបាកានឹងព្រះបាកាមានប្រក់នេះអញ្ចឹងដូចគ្នាអធិទៅទិសខាងលិចមិនបែរអឺអាបាមិនមាននេះក៏បែរទៅទិសខាងលិចដែរដូចគ្នាបាទមិនមានបែរទៅកើត នៅល្អណាស់ ព្រះសាមណគោដមទេអញ្ចឹងសាសនាព្រះពុទ្ធសាសនាមាន4នៅក្នុងស្រុកខ្មែរយើងគឺកុសសន្ធោហ្នឹងយើងហៅកុសវសន្ធោភាសាសាដើមបានកសបៈកោនីគុំណោបានសាមណគោដមអញ្ចឹងព្រះសាមណគោដមបែរប្រភពទៅទិសខាងកើតនៅក្នុងនឹងគ្មានទេបាទអញ្ចឹងភាសាបាយ័នមិនកាន់ព្រះពុទ្ធគោដមទេគឺឥឡូវបាទ វត្ថុបុរាណ បារាំងបានខុបខិតគ្នាបាទថៃបារាំងបានខុបខិតគ្នាហើយបានដឹងថាទ្រព្យសម្បត្តិរបស់ខ្មែរបកបរិបូរទៅដល់មានតម្លៃហើយក៏មានបំណងចង់ប្រគល់អំណាចអនាគតនឹងទៅឲ្យថៃនឹងជាម្ចាស់ប្រទេសរបស់ខ្មែរពេលហ្នឹងបារាំងនិងថៃហ្នឹងក៏បានកែប្រវត្តិសាស្ត្ររបស់ខ្មែរទី1ហើយទី2បានបំភាន់មិនឲ្យខ្មែរស្គាល់ព្រះរបស់ខ្លួនឯងហើយទី3បាននាំយកសាសនាព្រះពុទ្ធគោដមមកគ្រប់គ្រងប្រទេសខ្មែរអញ្ចឹងសាសនាពុទ្ធគោដមសពថ្ងៃគឺឈៀងចូលមកតាមរយៈប្រទេសថៃនៅក្នុងរវាងសតវត្សទី15បាទហើយប្រវត្តិរបស់ខ្មែរគឺអញ្ចឹងហើយសពថ្ងៃក្បាលព្រះរបស់ខ្មែរបារាំងបានឲ្យខ្មែរហៅក្បាលអ្នកតាបាទចាំមើលទៅដងកោតូចមានផុសតាងមើលហើយនៅសល់សិតតែរូបព្រះប៉ុន្តែប្រកេះនៅស្រុកបារាំងសិតតែក្បាលអ្នកតាបាទអញ្ចឹងវាកាត់ពីព្រះយកទៅហើយដូរបាទ ទីខ្ញុំថាតើបើសិនជាព្រះទាំងអស់មានស័ក្តិសិទ្ធិប្រការហេតុអ្វីគ្មានអ្នកណាដែលជួយការពារកុំឲ្យរបស់នឹងឲ្យគេលួចទៅបាន បាទព្រះដល់ពេលហ្នឹងត្រូវក្នុងទំនាយអត់ប្រកែទេ OK បាទព្រះអង្គលោកទាយទុកថាលុះដល់ស្ត្រីស្រីដ៏មានអំណាចហ្នឹងវិលត្រឡប់មកព្រះអង្គនឹងលើកសាសនាព្រះអង្គឡើងវិញពេលដែលព្រះអង្គលើកសាសនាប្រកេះព្រះមួយណាក៏អាចវិលត្រឡប់មកដល់ស្រុកខ្មែរបានដែរបើអ្នកណាហ៊ានទុកអ្នកនោះនឹងត្រូវមានគ្រោះថ្នាក់ហើយអញ្ចឹងការធ្វើដំណើរនៃព្រះរបស់ខ្មែរនេះជាការសាព្រោះនៅអំណាចលទ្ធិសាសនាមួយដែលខ្មែរបង្កប់លាក់ទុកអញ្ចឹងបានយើងប្រើពាក្យបរជ័យមានន័យថាយើងកំពុងតែធ្វើមធ្យោបាយវប្បធម៌ដើម្បីឲ្យយើងឃើញថាអត់មានអាទិភាពអីទេជាចាញ់ចាញ់ចាញ់ទៅប៉ុន្តែដល់ពេលខាងមុខយើងនឹងត្រូវឈ្នះអញ្ចឹងរឿងនេះវាជារឿងតាក់ទងទៅក្នុងន័យការធ្វើសាសនានឹងឯង។